ក្រុមអ្នកខ្លាំមើលរិះគន់ថាចំនួននយោបាយរវាងលោកសំរង្ស៊ីនិងលោកហ៊ុនសែនមិនបានបំរើសេចក្តីត្រូវការរបស់ពលរដ្ឋនិងមិនបានដោះស្រាយវិបត្តិនានារបស់ប្រទេសជាតិនោះឡើយប្រធានប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកទូចវិបុលបានសរសេរនៅលើគណនី Facebook ផ្ទាល់ខ្លួនរបស់លោកថារាល់ការចរចារកដំណោះស្រាយនៃវិបត្តិនយោបាយរវាងលោកសំរង្ស៊ីនិងលោកហ៊ុនសែនកន្លងមកបានជួយឲ្យលោកហ៊ុនសែនកាន់តែមានឱកាសក្តោបក្តាប់អំណាចកាន់តែខ្លាំងឡើងៗពីមួយអាណត្តិទៅមួយអាណត្តិលោកបញ្ជាក់ថាដើម្បីឲ្យពលរដ្ឋខ្មែរចេះរស់នៅជាមួយគ្នាដោយមិនប្រកាន់និន្នាការនយោបាយចេះយោគយល់គ្នាក្នុងនាមពូជសាសន៍ តែមួយនឹងឈប់កាប់សម្រាប់គ្នាដើម្បីអំណាចកម្ពុជាពិតជាត្រូវការអ្នកនយោបាយដែលមានបេះដូងមានព្រំវិហារធម៌និងមានគុណធម៌ខ្លាំងទើបអាចរកដំណោះស្រាយជូនជាតិនិងផ្ដល់សេចក្តីសុខជូនប្រជាពលរដ្ឋខ្មែរបានពេញលេងលោកទូចវិបុលចោទជាសំណួរថាតើហេតុអ្វីបានជាលោកសំរង្ស៊ីស្នើសុំលោកហ៊ុនសែនកែរដ្ឋធម្មនុញ្ញតើហេតុអ្វីបានជាលោកសំរង្ស៊ីដកពាក្យបណ្ដឹងដែលបានចោទប្រកាន់លោកហ៊ុនសែនពីតុលាការអាមេរិកនៅ ក្រុងញូវយ៉កតើការដោះដូរផលប្រយោជន៍នយោបាយរវាងលោកសំរង្ស៊ីនិងលោកហ៊ុនសែនកន្លងមកបានបំរើផលប្រយោជន៍ប្រទេសជាតិនិងពលរដ្ឋខ្មែរឬទេឬគ្រាន់តែបំរើផលប្រយោជន៍របស់លោកហ៊ុនសែននិងលោកសំរង្ស៊ីយ៉ាងណានោះការរិះគន់នេះធ្វើឡើងក្រោយពេលដែលអនុប្រធានអតីតគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខួរនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកនេះមួយចំនួនប្រកាសធ្វើមិត្តភូមិនិវត្តន៍ចូលទៅកាន់ប្រទេសកម្ពុជាវិញដើម្បី
ដែលបានជួយដល់បេសកកម្មថ្នាក់ដឹកនាំប្រឆាំងដែលក្រុងធ្វើមេតភូមិនិវត្តន៍នៅដើមឆ្នាំ2026ខាងមុខនេះបាទយុទ្ធសាស្ត្រមេតភូមិនិវត្តន៍នេះត្រូវបានលោកសំរងស៊ីប្រើប្រាស់ប្រកាសចូលស្រុកម្ដងរួចទៅហើយកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដើម្បីផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនប៉ុន្តែត្រូវបរាជ័យទាំងស្រុងបរាជ័យនេះនាំឲ្យមានមន្ត្រីជាន់ខ្ពស់សមាជិកនិងសកម្មជនបពប្រឆាំងដែលបានចូល
ការគោរពសិទ្ធិមនុស្សនិងការគោរពរដ្ឋធម្មនុញ្ញនោះទេក្រុមអ្នកខ្លាំមើលសង្គមសម្ដែងការអបអរសាទរដែលមន្ត្រីអតីតគណៈបព្វប្រឆាំងនៃក្រៅប្រទេសមានបំណងធ្វើមេត្តាភូមិនិវត្តន៍ដើម្បីរកការផ្សះផ្សានយោបាយប៉ុន្តែពួកគេជំរុញឲ្យលោកសំរងស៊ីចេញមុខដឹកនាំយុទ្ធនាការនេះដោយផ្ទាល់ប្រសិនបើពួកគេមិនប្រគល់ភារកិច្ចនេះទៅឲ្យលោកកឹមសុខាជាអ្នកដឹកនាំស្វ័យរកការផ្សះផ្សាជាតិទេនោះ